អាត្មាសូមធ្វើការនិយាយដាស់តឿនស្មារតីបន្តិចបន្តួចខាងដើមដល់ញោមបន្តមកនឹងនិយាយពីច្បាប់នៃពុទ្ធសាសនាញោមស្ដាប់បន្តិចដើម្បីជាអតិរិទ្ធសូត្រញោមមកយើងពីដើមណាខ្ញុំគិតមើលអាត្មាក៏ជាខ្មែរមួយដែរខេត្តព្រៃវែងមិនមែនមិនដឹងរឿងបុត្រទេមើលឃើញនឹងភ្នែកនឹងភ្នែកតែយើងថយទៅក្រោយប្រហែលជា50-60ឆ្នាំមុនញោមជាអ្នកស្រែញោមមានស្រែតាំងហិកតាពូមិនដឹងញោមអាចចឹងកូនបាន 4-5 នាក់ហើយអ្នកស្រែយើងរੂរបៀបអ្នកស្រែគឺផ្ទៃកំបល់ចិត្តទេធ្វើតែស្រែមក5ហើយយើងអាចរស់នៅបានមួយឆ្នាំហើយខ្ញុំសើមានកិច្ចកំបល់អីប្រហែលទេផ្លូវចិត្តក៏សុបាយក៏សុបាយដែរតែអ្នកទីក្រុងមិនចឹងទេញោមអត់មានពេលណាមកដូចអ្នកស្រែពីមុនណាជាប់ឡើងខែភ្លឺពុយយាយលេងព្រះអញ្ចឹងពួកយើងលេងមានហើយមែនទេពីពុកដូចសម័យខ្ញុំមានអរថាដូចជាជំនាញពិបាករੂបបាក់រੂទៅដូចជាបញ្ញាប់ទៅណាមិនដឹងខ្ញុំមានអរបញ្ញាប់ជាងមុនពីដើមយើងរੂដូចផ្សើបញ្ញាប់ហ្នឹងក៏ដល់ពេលឥឡូវគឺបញ្ញាប់មែនតើមានណាមួយទំនេរសោះត្រង់ចំណុចហ្នឹងដល់ខ្ញុំអាត្មានិយាយដាស់ទឿនដល់ខ្ញុំគេមើលនិយាយថាយើងអាចបើយើងត្រឡប់ទៅថយក្រោយ50ឆ្នាំយើងអាចរស់នៅបែបផ្សើកំបល់អីប្រហែលនេះហើយយើងរស់នៅតាមប្រឡប់លោកតាគឺថាញោមមិនផ្សើខ្វល់ខ្វាយក្នុងការអប់រំកូនឲ្យរៀនសូត្រអីសោះថ្ងៃនោះក៏អាចរស់បានដែរមែនទេយើងធ្វើតែស្រែចាប់ទៅគោក៏រស់បានដែរតែមកដល់ពេលឥឡូវញោមទោះបីថាញោមមានស្រែ10ហិកតាដល់ក៏មិនអាចចាប់គោបានដែរមិនប្រកបទេឧដីវាចេះរីកតាមមនុស្សណាប្រហែលនៅតែប៉ុណ្ណឹងចំណែកមនុស្សវាកើតហើយមនុស្សវាកើតនឹងទៀតសោតវាមិនមែនមនុស្សនោះនៅក្នុងសមាជិកវោដូចមុនទេពីដើមមនុស្សមិនមានភ័យតាប្រមាណទេតែយើងគាត់បានតែល្មមល្មមគាត់ឈប់យកទៀតហើយមកដល់ពេលលើអត់ទេមនុស្សខ្លះម្នាក់ឯងតាមកាត់ដីធ្លីរកពោះរកមើលមិនចតាប្រធមដូច្នេះសម្រាប់អ្នកដៃទុនអ្នកដៃខ្លីគឺពួកគាត់ពិបាករកដែរដោយសារមិនចតាមនុស្សវាច្រើនផងដោយសារធនធានរបស់ធម្មជាតិនឹងប្រមាណនៅតែប៉ុណ្ណឹងវាដោះមិនទាន់មនុស្សហើយមនុស្សវាកើតច្រើនជាងផងជាកត្តាធ្វើឲ្យពួកយើងមិនអាចរស់ក្នុងទម្លាប់ចាស់បានទេញោមពួកខ្លះអត់មានស្មារតីនឹងរឿងនឹងទេគាត់រស់នៅក្នុងទម្លាប់ដូនតានៅឡើយទេគឺថាបើគាត់រស់នៅប្រហែលឧទោបើគាត់លក់អីបានចាប់ហួយគាត់គិតថាកូនគាត់នៅលក់អីបានចាប់ហួយប៉ុណ្ណាបើថាអ្នកស្រែវិញបើថាគាត់ឡើងថ្នោតគាត់គិតតែខ្លីទេកូនអញឡើងថ្នោតឲ្យបាញ់ឡើងថ្នោតទៅធ្វើអីបើគាត់មានស្រែមិនតាមានគោមិននឹងគាត់ថាកូនគាត់នៅរស់ចឹងគាត់អត់បង្កល់ឲ្យកូននឹងនឹងទេដល់ពេលពិភពលោកគេមិនស្រាប់គេមិនចាំឯណាគេបច្ចេកគ្នាទៅមុខយើងត្រឡប់ទៅមួយគេអត់ទាន់ដូចរត់ដូចយើងកាន់ដបងមួយរត់ជាមួយគេរត់មិនទាន់ហ្នឹងគេអោបត្រឡប់ទៅដល់ឧស្សាហ៍យើងរត់នៅក្នុងអាស៊ានហ្នឹងយើងសោយជាងគេព្រោះតែយើងសោយជាងគេរត់មិនទាន់គេទេនឹងដួលត្រឡប់ទៅដល់មកខ្ញុំញោមដែលឃើញអ្នកនៅជុំគ្នាហើយដីទៀតជុំវិញគេលើកអស់នៅសល់តែដីទៀតយើងអត់លើកទេគេលើកដីចាក់ពុះពោះអស់ដល់ពេលយើងនៅកដាលគេទៀតទៀតគេអាកំរាមក៏មកអាពុះក៏មកអាច្រមក៏មកស្ថានភាពរបស់ស្រុកមួយចឹងដែរខ្ញុំបើពលរដ្ឋមួយអត់មានស្មារតីមានអង្គថាសម័យនេះមិនអាចរស់ដូចពីដើមហ្នឹងពួកគាត់មិនទៅកង្វល់ឲ្យកូនប្រឹងប្រែងនៅក្នុងអាវិជ្ជាទំនើបដូចឥឡូវអត់តាមមើលពីភពលោកគេទៅណារដ្ឋាភិបាលគេទៅណាទិសដៅគេទៅណាអត់តាមមិនដឹងគេពលរដ្ឋនៅក្នុងទម្លាប់ចាស់ថាបាញ់អញនៅក្រុងអញប៉ះកង់កូនបាត់តង់ហើយមានតោកហើយទៅមិនទៀតគាត់គិតតែប៉ុណ្ណឹងញោមហ៊ានតែគិតអញ្ចឹងជារឿងគ្រោះថ្នាក់មួយណាញោមណាហ៊ានតែគិតអញ្ចឹងគឺរឿងគ្រោះថ្នាក់ញោមត្រូវគិតថាពួកយើងមិនអាចរស់នៅក្នុងតម្លាប់ដូនតាបានទេប្រហែលប៉ុណ្ណោះបន្តវងអញ្ចឹងទេ7តកូន7កណ្ដាលរបស់ញោមមិនអាចរស់នៅក្នុងអាជីពមួយដែរបានទេមិនមែនយើងមានស្រែបៃតានឹងតោកប្រហែលតណោះនៅតែធ្វើការបៃតាអញ្ចឹងទេញោម
នេះរឿងទី1ដែលអាត្មាទឿនទុកនេះមិនទាន់និយាយអំពីបញ្ញុលខ្លឹមសារបុត្រស្នាខ្ញុំស្រាប់ទេនឹងលើកបងអណ្ដាលបន្តិចខ្ញុំរឿងដែលគូទឿនមួយទៀតណាមានពេលថាខ្ញុំបានគិតទេខ្ញុំសូមចិត្តហត់នឿយធ្វើកាយបែកញើសពិបាកប៉ុណ្ណាក៏យកប្រមនេះដើម្បីការរំនៅខ្ញុំសូមចិត្តហត់មែនតើប៉ុន្តែមានវាជារឿងហួសចិត្តទៅវិញខ្ញុំមិនហ៊ានហត់ជាមួយនឹងការយកចិត្តទុកដាក់ឲ្យកោរុំកូនខ្ញុំសូមចិត្តធ្វើការ24ម៉ោងហត់បែកញើសប៉ុណ្ណាក៏យកប្រមដែរប៉ុន្តែហេតុអីមិនហ៊ានហត់ជាមួយនឹងការមើលកូនមិនហ៊ានហត់ចំណាយពេលចំណាយលុយចំណាយកាក់ជាមួយកោរុំកូនជារឿងប្រហែលពេលខ្លះណាខ្ញុំស្រីនិយាយពីអីគេខ្ញុំស្អាតអាត្មានិយាយសិនខ្ញុំក៏និយាយពីអីខ្ញុំទុំដល់គាត់ខ្ញុំអត់មានភាពសាមគ្គីគេខ្ញុំមិនអាចមានការចំណាយអាត្មានិយាយទៅនឹងខ្ញុំស្ដាប់ណាមានពេលខ្លះខ្ញុំប្រហែលទេប្រហែលនៅត្រង់ណាប្រហែលត្រង់ថាខ្ញុំសុខចិត្តហត់នឿយកម្លាំងកាយមិនចូលដេកធ្វើការកាត់យប់ខ្ញុំសុខចិត្តអញ្ចឹងណាសុខចិត្តចាយលុយសុខចិត្តចាយកាក់ប៉ុន្តែយើងប្រហែលយើងទៅជាខ្លាចហត់នឿយក្នុងការរវល់ជាមួយកោរុំកូនឥឡូវស្មានលើជាក់ស្ដែងចុះមើលការបញ្ជូនរបស់យើងព្រោះតាមប្រការក៏អញ្ជើញបែបប៉ុណ្ណឹងទេមែននេះប៉ុន្តែក្រោមហេតុផលអីបានជាយើងមិនឆ្លៀតនឹងការរឿងនោះវាតោកណាស់យ៉ាងទៅវាតោកជាមួយការងារដែលយើងធ្វើរាល់ថ្ងៃនោះដែរតាមប៉ុណ្ណឹងរឿងធំណាស់ណាយើងហើយលោកមិនបែរមានរាល់ថ្ងៃទេហើយអីបានជាញោមគ្រូគ្នាមិនអាចយកយូរពេលវេលាយូរមានម្ដងមកធ្វើញ៉ាំកើតណាខ្ញុំឲ្យតម្លៃរឿងនោះវាតោជាងអាការងារនោះខ្លាំងណាស់រយៈអានោះវាមិនហ៊ានថាទេយ៉ាងហ្នឹងអាត្រង់ទៅហ្នឹងហើយដែលអាត្មានិយាយថាខ្មែរយើងពលរដ្ឋដល់ច្រើនគាត់សុខចិត្តហត់ណាសុខចិត្តហត់ធ្វើការបែកនេះប៉ុន្តែគាត់មិនហ៊ានហត់ជាមួយនឹងការអប់រំគាត់ឲ្យតែនិយាយពីរឿងការចូលរួមណាមួយដើម្បីអប់រំគាត់គាត់ដូចជាមិនសូវកំពល់ប្រហែលទេចេះតែខ្លាចហត់នេះជារឿងប្រហែលណាខ្ញុំជារឿងប្រហែលណាព្រោះយើងមិនអាចរស់នៅដូចពីមុនបានទេរស់នៅបែបខ្មែរប្រែដល់ផ្សេងផ្សារនៅទៅកង្វល់អីចាប់តន្ត្រីមុខផ្ទះបែបតបឡែធ្វើស្រែមកប្រាំងស៊ីបាន3ឆ្នាំឯនោះពួកយើងមិនបែងចំទៀតទេពិភពលោកមិនបែងចំទៀតទេខ្ញុំគ្រប់គ្នាមិនអាចចាំបានទៀតទេនេះរឿងដែលគួរដែលអាចនិយាយដាស់តឿនខ្ញុំទីពីថាយើងពិតជាប្រហែលរឿងហ្នឹងឯងឥឡូវនិយាយពីអតិពលអាសនាទីខ្ញុំបានសិក្សាខ្ញុំចាំអានមើលចុះអាត្មាក៏មិនបែងនិយាយទៅដល់តែយោគជាអ្នកគេបាលហ្នឹងគឺនិយាយទៅតាមកលាតែម្ដងខ្ញុំដើម្បីឲ្យមានលទ្ធផលធំដុំមួយកើតឡើងហើយលទ្ធផលនោះជាលទ្ធផលមានផ្លែមានការគួរជាទីគាប់ចិត្តតាំងនៅបានយូរបាយត្រូវគ្រប់ច្បាប់4ត្រូវតែគ្រប់ច្បាប់នឹង4នោះឲ្យបានបើកលាធ្វើឲ្យ4នោះមិនបានទេគឺមិនបានដាច់ខាតតែ4គឺយល់ទៅខ្ញុំទី1ត្រូវមានការគ្រប់គ្រងអត់បានទេលទ្ធផលធំមួយក្នុងធម្មជាតិវាដូចភ្នំមួយអានឹងថ្មអស់មកយ៉ាងស្ដាយវាដូចភ្នំមួយបើមិនអាចម្នាក់ពីរអ្នករុញណាវាលែងតែកិច្ចការកាពេកបកលទ្ធផលកាពេកបកលទ្ធផលតូចតាចដូច្នេះវាតម្រូវឲ្យតើការចូលរួមតូចតាចក៏អាចទៅរួចដែរប៉ុន្តែលទ្ធផលធំដុំត្រូវតែគ្រប់ច្បាប់មួយមិនអាចខានបានគឺការរួមរស់បើញោមធ្វើតែប៉ុណ្ណឹងមិនទាន់បានបើតាឡាធ្វើតែប៉ុណ្ណឹងអត់ទាន់បានញោមកុំតន់ដែលនឹងផ្សេងគឺមិនងាយទេជោគជ័យព្រោះវាខុសច្បាប់វាខ្ញុំហើយដំណើរស្អីមួយតែវាខុសច្បាប់វាប្រកាសហើយវាទៅមុខទេវាកើតផលវាទេខ្ញុំអាត្មានិយាយសង្កត់ធ្ងន់ដែរដែរណាបើជាលទ្ធផលតូចតាចទៅពេកកបកដូច្នេះសកម្មភាពចូលរួមទៅពេកកបកក៏បានដែរប
ុន្តែលទ្ធផលធំមួយស្អីទៅជាលទ្ធផលធំនោះទីនឹងត្រៃញោមប្រាថ្នាឲ្យកូនកូនរបស់ញោមក្នុងតំបន់ហ្នឹងណានិយាយទៅសាលាយើងទៅណាមិនមែនជាលទ្ធផលតូចណាការចង់បានសិនក្នុងសាលាមួយមានគុណភាពមិនជារឿងតូចទេញោមមិនការងារទៅពេកក៏ប៉ុណ្ណាការចង់បានពលរដ្ឋក្នុងប្រទេសមួយដែលដល់ទាន់ពុកលុះមិនការងារទៅពេកក៏ប៉ុណ្ណាមិនលទ្ធផលទៅពេកក៏ប៉ុណ្ណាលទ្ធផលប៉ុណ្ណោះតើបងដៃខ្ញុំត្រូវមើលលទ្ធផលវាតម្លៃវាត្រូវថាលទ្ធផលនេះមិនតូចទេក៏មើលវាស្មានស្មានក៏មើលរាក់ត្រូវច្បាស់ក្នុងចិត្តថារឿងនេះមិនមែនរឿងតូចទេរឿងចង់បានសិស្សក្នុងកលាវិទ្យាល័យហ៊ុន400ខ្នងនឹងមានការចេះដឹងពុះមិនមែនរឿងតូចទេរឿងធំណាស់ការដែលរដ្ឋាភិបាលមួយចង់បានយុវជនចំនួនថ្មីនឹងមានការចេះដឹងឲ្យទាន់ពិភពលោកនឹងមិនមែនផលតូចទេធំណាស់ខ្ញុំធំមែនទេដូច្នេះខ្ញុំត្រូវច្បាស់ក្នុងចិត្តថានេះជាការងារដែលត្រូវតែមានការចំណាយធំត្រូវតោះខ្ញុំអត់បើក្នុងពេលហ្នឹងណាឬតទៅត្រង់សំបីត្រឹមតែសាលាកោះហៅប្រជុំឲ្យមេតាបេតាមកចូលរួមធ្វើមិនទាន់បានទេណាខ្ញុំអាត្មាមិនប្រដាសាទេគឺលទ្ធផលធំមិនខាតទេដូច្នេះឬសាលាត្រូវធ្វើត្រង់ឲ្យបានទោះបីក្រុមផែផលឯក៏ដោយត្រូវបង្ខំក៏ដោយស្ដីក៏ដោយដាក់តនកម្មក៏ដោយទៀតក៏ដោយដាក់ពលាក៏ដោយដាស់ទឿនក៏ដោយលោកលោកក៏ដោយគឺគណៈគ្រប់គ្រងនេះទីនេះហើយណាត្រូវធ្វើរឿងប៉ុណ្ណឹងឲ្យបានបើធ្វើតែនឹងបានវាខុសគាត់វាអត់មានគោលវាអត់មានច្បាប់ទី1គឺតែរួចទេកុំនិយាយអី3ទៀតតែមួយនោះអត់កើតហើយ3ទៀតគឺសូមអានោះវាពឹងគ្នាវាមិនមែនយកតាមក៏បានត្រូវតែ4ហ្នឹងទៅមកទី1ត្រូវតែមានការចូលរួមហើយក៏យកជាម្ដាយឪពុកធ្វើតែប៉ុណ្ណឹងអត់ទាន់បានខ្ញុំកុំទៅសង្ឃឹមហើយប្រទេសយើងមិនតែសង្ឃឹមទេបើត្រូវតែសវិជាល័យមួយធ្វើបានទេរដ្ឋាភិបាលមិនសង្ឃឹមទេគឺអត់ហ្មងដូច្នេះច្បាប់ទី1ដែលមិនអាចខានបានបើចង់បានលទ្ធផលធំរកវិធីធ្វើយ៉ាងណាក៏ដោយឆ្លងកាត់គោលការណ៍ទី1បានត្រូវទៅហៅការរួមរស់បានលួងលោមក៏ដោយបខំក៏ដោយទូនីតិរបស់តឡាណាអាស្រ័យទៅលើសិល្បៈអ្នកនាំតែធ្វើមិនឆ្កឹងមិនឆ្កៀលមិនឲ្យអ្នកស្រុកតែជាម្ដាយគង់ត្រូវទៅមើលបានត្រង់វិធីណាក៏ដោយសម្រាប់ការប្រជុំឬការចូលរួមត្រង់ទៅត្រូវតែធ្វើឲ្យបានខ្ញុំអានេះជាអង្គទី1ណាត្រូវតែធ្វើឲ្យបានបងមិនមែនអាត្មានិយាយយ៉ាងហោចចម្រើនទេខ្ញុំអត់ទេនេះជាមេរៀនដែលត្រូវអនុវត្តទេអ្វីដែលនិយាយគឺជាទិន្នន័យខ្ញុំអត់ដល់ពេលទី2ណាច្បាប់នៃការចម្រើនលោកតើមានទឹះដូចគ្នាដូច្នេះសំខាន់ផុតសាលាហ្នឹងមុននឹងធ្វើអីមួយការជជែកហ្នឹងកុំខ្លាចហត់ផ្ទាំងមួយដែលយើងកាន់មើលរបស់នេះត្រូវទៅយល់ត្រូវគ្នាណាខ្ញុំយល់ទៅយល់ខុសគ្នាបន្តិចគឺអត់ខ្លាចផុតទេដែលលោកគ្រូគាត់លើកឡើងមកហ្នឹងណាការលេងភ្លេងបន្តលេងប្រមគ្នាបានវាប្រមខ្ញុំអររឿងការមានការយល់ត្រូវគ្នាជារឿងសំខាន់ផុតក្នុងពុទ្ធសាសនាលោកនិយាយដើម្បីបានការសាមគ្គីធាតុពីរសំខាន់ផុតដែលមិនអាចអត់បានទី1គឺការយល់ឃើញនឹងការប្រឹកដូចគ្នាខ្ញុំអររឿងការយល់ឃើញក្នុងទិសទី1ដូចគ្នាជារឿងសំខាន់មែនតើត្រូវតែសម្រួលយល់ឲ្យបានចំណាយពេលប៉ុណ្ណាក៏ដោយថតប៉ុណ្ណាក៏ដោយខាតបង់ប៉ុណ្ណាក៏ដោយត្រូវតែធ្វើការយល់ត្រូវគ្នាឲ្យបានក្នុងខ្លួននេះថាយើងចង់ទៅណាយើងចង់បានអីឲ្យច្បាស់ក្នុងរឿងនឹងកបោណាម្នាក់សត្វតែយើងកំពុងចង់ប្រាប់ថាយើងទៅទៅនោះក៏ដេកលោកុំឲ្យសេះសល់ម្នាក់មិនអនុញ្ញាតឲ្យណាមួយគេទៅនោះអស់ហើយខ្លួនឯងក៏ដល់ទៅណាចឹងពុកណៃគាត់ក៏ដល់ទៅឡានទៅណាទេតាមអាត្មាក្តាប់ការរៀបរាប់ហ្នឹងនៅមិនដល់ដល់ទៅឡានទៅណាហ្មងគាត់ដឹងទេប្រហែលទៀតហើយមានន័យថាជាការបង្ហាញរបស់ការដឹងរាប់ថាបើឲ្យគាត់ឲ្យគាត់នៅក្រោយនេះមិនអាចអត់បានទេញោមខ្ញុំធ្វើត្រូវឲ្យពេកឲ្យបានអានិភិសិនតើមានការយល់ឃើញក្នុងទិសទី1ដូចនេះយកអាថ្មោបំផាដូចគោមកបងអញ្ចឹងបើយើងដាក់ចងខ្សែឲ្យខ្នងវាផ្ទុយគ្នាវាទីទៅណាវិញ
នៅទូចតែមួយទេកូនថាបរយគោទៅចង់ប៉ុន្តែវាបាយពុទ្ធិផ្សេងទៀតវាគ្មានតាររួចទេខ្ញុំវាទីនេះងាប់ទៅនឹងប្រទេសមួយក៏អញ្ចឹងសាលាមួយក៏អញ្ចឹងហើយយើងនិយាយតែសាលាតាមមិនទាន់រកឃើញការយល់ឃើញត្រូវគ្នាមិនទាន់ដឹងថាបំណងសាលាទៅណាបងវិញតម្លៃបំណងសាលាទាន់ត្រូវហ្មងវិញបំលែងអីដែលយើងដាក់លើដាក់គ្នានោះទាន់ត្រូវហ្មងខ្ញុំមកបើយើងនិយាយរឿងដូនតាយើងធ្វើវិការឆ្លាក់ក្បាច់ហ្នឹងគាត់ឆ្លាក់ថ្មផ្សេងនេះផ្ទះផ្សេងនេះដល់វាក៏យកគុំនេះជាវិដូចនេះមានន័យថាជាមួយមួយនោះមុនគាត់ធ្វើមិនអត់និយាយរកគ្នាទេខ្ញុំនិយាយរកគ្នាណាអាចនិយាយបានថាផ្ទះមួយនេះគាត់មើលគាត់មិនមើលតែអ្នកគាត់ចែកគ្នាមើលនោះមើលតែតែគាត់សម្រួលកាការយល់ខ្លួនតែត្រូវខ្ញុំផងប្រទេសមួយបកាយគឺប្រទេសដែលបកាយសម្រួលការយល់ត្រូវគ្នាពួកយើងនិយាយតែផងជាប្រទេសប្រទេសនេះតែតែក៏ប៉ុន្តែសោយនៅលើព្រួយការយល់ទៅនៅណាដូច្នេះជានីតិរបស់សាលារបស់អ្នកគ្រប់គ្រងរកវិធីសាស្ត្រធ្វើយ៉ាងម៉េចឲ្យសមាជិកដែលជាមេតាបេតារបស់សាលានឹងត្រូវតែឲ្យពួកគាត់តាមទាន់តែខ្លួនចាំបានអីតាមទាន់ទាំងការប្រាប់តាមទាន់ទាំងអារម្មណ៍របស់សាលាចាំបានអីទឹកដែលសាលាបានគុំទៅណាឲ្យពួកគេប្រោមព្រៀងត្រូវតែយល់ឃើញត្រូវប្រោមព្រៀងរឿងសំខាន់ទី2ក៏ហ្នឹងគ្មានលទ្ធផលធំណាមួយដែលអ្នកចូលរួមទាំងឡាយយល់ឃើញត្រឹមនេះទេនយោបាយជាតិក៏តែយ៉ាងដែរខ្ញុំហើយតែយើងយល់ឃើញខុសគ្នាសេរីមកខាងគុំនេះមកខាងគុំបានដែរផ្ទុយវិញទៅបែរយើងគុំនេះក៏ដែរឲ្យគុំនេះរបស់នេះគុំបានដែរបើថាសេរីរបស់នេះមកផ្ទុយវិញសេរីម្ដងគុំនេះម្ដងមិនថាមើលប្រទេសណាដែរសេរីម្ដងគុំនេះម្ដងនៅហែកនេះផ្ទុយវិញទៅបែរថាទីទៅខាងណាដែរឲ្យតែទៅជ្រុងទៅមួយដល់ច្រើនគឺចាំមកដូច្នេះយើងនិយាយតែសាលាទេខ្ញុំត្រូវសម្រួលការយល់របស់អ្នកចូលរួមឲ្យពួកគាត់ដឹងថាយើងចង់ទៅណាធ្វើឲ្យបានប៉ុណ្ណឹងបើយកណានៅដេកលោកណានៅទត់ដល់ខ្លួនទៅតែអស់ថាពួកយើងទៅទាំងណាឲ្យច្បាស់ទៅនឹងក៏បដឲ្យគាត់នៅចឹងពួកទៅរីកាញ៉ៃយើងគេនិយាយទៅបដឲ្យគាត់ចែកគ្នាចឹងក៏បង្កើតទៀតមិនអនុញ្ញាតទាំងទៀតបើធ្វើទៅនឹងអត់បានគេអត់ប្រើទេខ្ញុំទៅចង់បានលទ្ធផលធំដុំទៅម៉េចតែគ្នាយើងប្រហែលអ្នកនិយាយតាមហានហ្នឹងចង់ឲ្យកូនចានរុងរឿងហ្នឹងខ្ញុំគិតមើលប្រទេសមួយចង់ឲ្យទៅមុខទៅវិញតែគ្នាយើងនិយាយកាន់គ្នាបានផងឬក៏មួយអាត្មានិយាយចឹងបើត្រកស្ដាប់ពេកខ្ញុំនិយាយថាគ្នាយើងមិននឹងនិយាយកាន់គ្នាបានចង់បានកូនក្នុងរឿងណាមែនទេបបាក់ណាស់ណាយងដូច្នេះត្រូវទៅធ្វើអាទី2នោះបាទច្បាប់ទី3នៃការចម្រើនណាយងសម្ព័ន្ធភាពផ្ទៃក្នុងមែនទេថាដូចយើងគុំអីមួយតោះតែងាំវាខាងគ្នាណាអាមនុស្សចេតនាការយល់ចិត្តទឹកចិត្តការរាប់អានលោកតើពួកកណ្ដាលណាមួយដែលវាចម្រើនទៅបានដូចថាខាងក្នុងបើវាពិសាជាប់នេះណាដូច្នេះវាតម្រូវឲ្យពួកយើងមានសិល្បៈដូចជាការចែកលែងការជួយការរកអានការនិយាយរកការលើកទឹកចិត្តធ្វើយ៉ាងម៉េចគេហៅថាចងចិត្តស៊ីសិល្បៈនេះទៅក្នុងមនោចេតនាញោមប្រទេសមួយបរិយាកាសណាដែរបើប្រទេសបើបរិយាកាសគ្មានចិត្តវិញ្ញាណរួមគ្នាទេមានប្រយោជន៍ទេដូចនឹងនេះឯងញោមដែរមានអារម្មណ៍ឯកោម្នាក់ឯងនៅក្នុងចំណោមចំណោមនោះអត់នៅមួយមនុស្សវត្តវិញយើងដូចនឹងនេះឯងអត់មានសម្ព័ន្ធភាពឯក្នុងអត់មានជាប់ឯក្នុងណាដូច្នេះសាលានឹងត្រូវធ្វើយ៉ាងណាឲ្យអ្នកគ្រប់គ្រងនឹងអាណាព្យាបាលទាំងអស់នោះពួកគាត់មានជាប់ដូចគ្នាមានអាមនុស្សចេតនារួមគ្នាមានអាធម៌ផ្នែកក្នុងស៊ីសម្បត្តិគ្នាទាំងក្តីស្រឡាញ់ទាំងមនុស្សចេតនាទាំងអនុស្សាវរីយ៍ត្រូវតែសាងឲ្យបានហើយសាងតាមរយៈអីអានឹងលើលោកគ្រូឯងតាមរយៈការជួបលៀងខ្លះតាមរយៈកម្មវិធីសាលាខ្លះតាមរយៈការចែកលែងខ្លះតាមរយៈការរកអាននិយាយរកខ្លះអានឹងនៅលើសិល្បៈរបស់អ្នកដឹកនាំណា
តើធ្វើយ៉ាងម៉េចឲ្យពួកគណៈខ្លួនគួយថាវាជ្រាបចូលគ្នាឬពួកចិត្តខ្ញុំអានេះមានរឿងតូចទេម៉ែយើងប្រហែលរឿងនឹងផុតបែរយើងខ្សោយទស្សនៈហ្មងមិនខ្សោយទេទ្រពធនធានអីមានទាំងអស់ខ្សោយតែរឿងនឹងទេហើយធ្វើទៅនឹងអត់បានទេតែវាដើមហ្មងបើយកសាជាប់ផ្លូវចិត្តក្នុងរៀនបានទេកាត់កាន់អត់ទៅមុខទៀតនៅក្នុងពុទ្ធសាសនាលោកសំដែងវិធីណាដើម្បីឲ្យពួកគណៈមួយមានមនោចេតនាគ្នាទីមួយមានការចែកចែកមានការឲ្យត្រូវបំផុតជាមួយចរិតខ្មែរយើងឲ្យតែគេប៉ុនឲ្យងាប់ជាមួយគ្នាទៅបងឲ្យឲ្យឲ្យតែឲ្យជីវិតខ្មែរយើងដូច្នេះយើងយកអត្រង់ទៅនឹងមកជួយខ្មែរយើងតាមរយៈការឲ្យឲ្យធម៌មកទៀនដល់ឲ្យបាយដល់ឲ្យទឹកដល់ឲ្យការជឿស្អាងដល់ការរាប់អានដល់ឲ្យការហៅរកដល់ឲ្យតែយកគ្រប់គ្នាអាសាឲ្យនៅពេលដែលនៅពេលនោះមានមនោចេតនាគ្នានឹងរឿងទី3ដែលនៅតែធ្វើហ្នឹងมันអាចអត់បានទេมันអាចប្រហែលទេរឿងនេះនឹងធំដល់ពេលទី4ញោមផលិតផលធំណាមួយដែលវាកើតឡើងនោះតសកម្មភាពចូលរួមមានលក្ខណៈស្មានស្មើអត់ឆេះឆោចទេចូលរួមខ្លាំងពេកដូចទឹកបាក់កណុកតាមឈលក៏បើកខាងក្រៅបើកមកចូលរួមបែបយឺតយឺតចូលរួមបែបលេងលេងណាបានក៏បានបានដែរទៅវាគិតចឹងហ្នឹងបន្តិចតិចក៏បង្កើតអាខ្លាំងសម្រុកតាមមកពេលក៏បង្កើតអាតិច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 អត់ស្អប្រឹងក៏បង្កើតខ្ញុំទលុះតែស្មានស្មើខ្ញុំស្គាល់ការស្មានស្មើខ្ញុំមើលធៀបទៅ4ណាបើកដៅនៅជាមួយតិចទៅរបស់វិមមអានិយាយតែ2មុខធៀប4បើកដៅតាមមកខាក៏របងតិចតាមមកខាក៏របងខ្ញុំមើលដូនតាវិញគាត់សាងក៏ដាក់ទឹកជាមួយដីដីមួយទឹកមិនឲ្យឃ្លៀននេះគាត់យល់វិធានធំទៀតវាត្រូវតែខាំគ្នាខ្ញុំពួកផែនដីក៏តែយ៉ាងដែរបើមិនមានធៀបទៅ4ទេមានតែមកខាកាត់មកកើតទេលុះតែមានតែ4ដូចគ្នាខ្ញុំសកម្មភាពអីមួយខ្ញុំចង់បានលទ្ធផលធំទៅតការចូលរួមរបស់យើងស្មោះស្ម័គ្រមិនមែនថ្ងៃហ្នឹងមកបញ្ជុំស្រូវទៅស្អាពី3ខែក្រោយអូសកម្មភាពរបស់សាលាឃើញនៅថ្ងៃដំបូងគាត់ទៅបានខ្ញុំទៅចង់បានផលធំអីបើយើងជិះចូលបើថាថ្ងៃហ្នឹងអញ្ចឹងថ្ងៃក្រោយក៏អញ្ចឹងដែរឬទៅលើកហ្នឹងទៅត្រូវការតាមដានសិនក៏យ៉ាងដែរខ្ញុំខំនិយាយពីកតិកាខំនិយាយពីវិធីជួយមើលសិនតាមដានសិនចៃលោបានតាមសព្ទាដំបូងគឺបានលទ្ធផលអីធំអត់ទេលោកតាស្មើខ្ញុំមិនណាស់ពេកតែក៏មិនយឺតក៏មិនថយពេកដែរនៅពុទ្ធសាសនាលោកឲ្យប្រកាន់យកភាពត្រឹមត្រូវមួយដែលមានលក្ខណៈស្មើស្មើទៅវាយូរបែរស្អីដែលស្មើទេទៅយូរបែរខ្ញុំមកអា4យ៉ាងហ្នឹងត្រូវក្រមលើកិច្ចការទាំងអស់កិច្ចការក្រោយបើមានអា4យ៉ាងហ្នឹងគ្រប់អា4យ៉ាងហ្នឹងតាមតបផលទី1ត្រូវធ្វើការសាមគ្គីបានបានលើបើធ្វើតែនឹងមិនទាន់បានទេឬផ្សេងពិបាកតិចហើយណាខ្ញុំខ្ញុំចង់រៃគេគ្នាចង់ចូលលុយចង់សាងអីថ្មីធ្វើមិនត្រឹមតែហៅប្រជុំពលបាក់ផងឃើញដូច្នេះសាលាតន្ត្រីរឿងនោះក៏ធ្វើបីឲ្យបានណាធ្វើទៅនឹងឲ្យបានសិនសាមគ្គីការរួមរងហៅមកដោយរបៀបណាក៏ដោយប្រើវិធីណាដោយធ្វើឲ្យបានពិសេសអ្នកគ្រប់គ្រងទៅធ្វើបីឲ្យបានដូចនឹងធ្វើឲ្យបានអញ្ចឹងធ្វើទៅបានបន្ទាប់មកអតិ2យើងនិយាយពីអីទី2សម្រួលការយល់ខ្ញុំហើយការរួមរងមកបានសម្រួលការយល់ដូច្នេះត្រូវវិភាសាច្រើនណាស់ខ្ញុំជាពិសេសខ្ញុំអ្នកដែលងំត្រូវវិភាសាច្រើនណាស់ធ្វើមិនឲ្យពួកគាត់មានអារម្មណ៍ត្រូវយើងការយល់ត្រូវយើងឲ្យដឹងថាយើងចង់ទៅណាសាលាចង់បានអីសម្រួលតែនឹងឲ្យបានដល់ពេលទី3ត្រូវតែមានមនោចេតនាផ្ទៃក្នុងខ្ញុំមានឈាមជាប់ជាប់គ្នាមនោចេតនាគ្នាឆ្លាញ់គ្នារកអានគ្នាហៅរកគ្នាត្រូវតែមាននឹងអត់អត់បានទេដូចរបស់មួយអញ្ចឹងក៏សាងហើយត្រូវតែមានងាំវាខំគ្នាស្អិតដូចដូនតាយើងឆ្លាក់ថ្មអញ្ចឹងមានតម្លាក់មានងាំវាមិនដាក់អត់មានងាំទេ
ញោមមកដល់ពេលអតិ4ហ្នឹងស្មាត់ស្មើមិនអាចហេតុជួយទេមិនធ្វើដូចជុះភ្លៀងថ្ងៃហ្នឹងទៅគាត់ពីនោះមកក៏ហើយយើងទៅសម្រាប់តែការទីពុទ្ធសាសនាចូលក៏យ៉ាងដែរញោមខ្ញុំចង់បានផលមួយថ្ងៃពីរមិនកើតពុទ្ធសាសនាមកតែមកសព្ទាទៅបងសារយូរក៏បានទៅវិញមានផលអីទេការងារណាឆេះជួយក៏មានផលទេដូច្នេះត្រូវស្មាត់ស្មើបើធ្វើអញ្ចឹងអញ្ចឹងរហូតដល់ស្មើនេះនិយាយអំពីច្បាប់បូនដែលនាំទៅដល់ការចម្រើនញោមជាកតិបពុទ្ធសាសនាញោមពិនិត្យមើលចុះតាមយើងតាមយកមិនគោរពច្បាប់ណាមួយអត់ទឹកគេតាបានញោមញោមត្រាប់បានតែមិនរកថ្ងៃយាយច្រើនទេដោយសារធ្វើញោមជួយយាយច្រើនហើយតាមពិតទៅនោះបងនាំយាយច្រើនទៅនឹងតែគឺប្រជុំគួយយាយច្រើនបាយជាល្បើយហើយញោមក៏ប្រាប់និយាយប៉ុណ្ណឹងអាត្មាយល់ថាការនិយាយប៉ុណ្ណឹងគួសមគួប៉ុន្តែបើមានលើក្រោយទៀតចាំយល់ញោមទៀតញោមត្រាប់បានទេមិនប៉ុណ្ណឹងបានតែបានតែប៉ុណ្ណឹងបានញោមបាច់ជើងច្រើនទៅច្រើនពេកពុកធ្វើតែបួននឹងបានឥឡូវតែលោញោមមិនតន់ទៅណាទេញោមមានការចង់ចេះដឹងអីពីពុទ្ធសាសនាអាចជួយមកបានសម្រាប់ការនិយាយបោះអាត្មាសូមនិយាយតែប៉ុណ្្នឹងឲ្យពេលវេលាវិញទេញោមមានទេមានអសូរបានញោមដាក់មីក្រូទេលោកសំទេណាបាទបាទតាសូមក្រោយខ្ញុំអង្គនឹងបងប្អូនទាំងអស់ដែលបានចូលរួមបាទកណាមានចំណងក្នុងចិត្តដោយសារមរយៈចុងក្រោយយើងឃើញថាមានយើងជាភាសាសាមញ្ញឲ្យប្រសងនឹងប្រសងគឺមានប្រកាន់បាក់ពួរដូចជាមានថាគឺអានេះចេះជាងអញជាងចេះជាងអានេះមិនត្រូវទេអានោះមិនត្រូវទេណាហើយក្នុងនាមកណាជាពុទ្ធបរិស័ទស្ដាប់ទៅគឺថាប្របានបាក់បែងចែកព្រោះស្ដាប់ព្រះអង្គនោះទៅព្រះអង្គថាត្រូវតែតាមព្រះអង្គនេះព្រះអង្គថាត្រូវដល់ពេលអញ្ចឹងវារត់ផ្លូវកដាលមួយនឹងថាឲ្យស្ងប់ចិត្តអត់បានដល់ពេលធ្វើឲ្យប៉ះពាល់ដល់សេចក្ដីអារម្មណ៍ប្រជាជនទូទៅឬក៏ពុទ្ធបរិស័ទដែរទេចំណុចហ្នឹងព្រះអង្គហើយយើងមានដំណោះស្រាយយ៉ាងម៉េចដើម្បីឲ្យចង់យល់ថាពុទ្ធសាសនាយើងនឹងរួមរងជាមួយខាងនោះឥឡូវព្រះអង្គចេះខាងនេះគោព្រះអង្គលើខាងនេះទៅព្រះអង្គនោះលើចេះខាងនោះគោលើខាងនោះទៅដើម្បីឲ្យជាបន្តរួមកុំឲ្យកូនខ្មែរយើងស្ដាប់ហើយបែកបាក់គ្នាបើទាញបន្ទងគ្នាដល់ពេលអញ្ចឹងទៅវាមានប៉ះពាល់ដល់ទៅក្មេងៗទៀតទាំងអស់គ្នាហ្នឹងកណ្ដាលមានប៉ុណ្ណឹងប្រើបុយយកអ្នកសួរការដោះស្រាយរឿងហ្នឹងមិនជាបាត់គេបោះខ្មែរទេប៉ុន្តែស្មាននិយាយបញ្ចូលហេតុផលទេហើយរឿងអំណាចចាត់ការនៃការដោះស្រាយមិនបោះខ្មែរទេយល់បាទការរួមរួមការរួមរួមគ្នាកើតតែចំពោះអ្នកយល់ដឹងឯងទីអាត្មានិយាយយ៉ាងថាមើលងាយមនុស្សចាំអត់មានការរួមរួមគ្នាណាមួយដល់ត្រឹមត្រូវការសម្រាប់អ្នកមិនរៀនសូត្រទេបើនិយាយពីរឿងពុទ្ធសាសនាបងពីពួកគាត់អត់រៀនដូច្នេះវាកើតទៅជាបញ្ហាស្មុគស្មាញតើខាងណាត្រូវនេះក៏ទំនងនេះក៏ទំនងទំនងតែថាទំនងមិនត្រូវណាទំនងខុសទាំងអស់ដល់ពេលយើងវាមានការបន្ទាញបន្ទុំសួរថាតំណោះស្រ័យទៅធ្វើបែបណាញោមអ្នកសួរថាលោកតាពុទ្ធសាសនឹងពួកគាត់សម្បត្តិហ៊ានបានគាត់ដឹងថាមិនវាខំមិនវាត្រូវមិនមែនតែខុសតែត្រូវនឹងត្រូវហៅការរួមរួមទេឧទោសថាបាល់របស់ញោមមួយញោមរវាលទៅដោយសម្រាប់ប្រវងអញ្ចឹងឲ្យតែស្អីក៏យកដែរដើម្បីរួមរួមអញ្ចឹងយើងដឹងតែរួមនេះទៅមនុស្សល្ងងពួកយាយអញ្ចឹងឯងមនុស្សល្ងងមិនស្គាល់អ្វីហៅថាការរួមរួមទេឲ្យរួមរួមយ៉ាងម៉េចមានពេលខ្លះវាជារឿងមពលទេវាជាការបង្កើតឡើងដើម្បីរកប្រយោជន៍វាជាការបំពល់វាជាការបំផ្លាញហើយយើងគិតតែវាហៅការរួមរួមសម្រាប់ក៏យកដីក៏យកវារួមរួមមិនខើតដូច្នេះបានជាតម្រូវថាដើម្បីដោះស្រាយរឿងបានលោកតាសាសនិកនោះក៏រៀនសូត្រ
អញ្ចឹងវារងចាំថាញោមរៀនសូត្រសិនមិនថារឿងសង្គមដោយរឿងជាតិដោយរឿងកូនរបស់ញោមក៏ដោយបើញោមរៀនពុទ្ធសាសនាតែមួយណាយើងសាសនាបរិបទបើយើងរៀនតាមបត្រាយវាដល់ណាវាអត់មានការមកចែកអញ្ចឹងទេអីបើអញ្ចឹងមិនបោកលោកទៅយើងវិញមិនក៏លោកទៅញោមវិញណាប៉ុន្តែដោយសារយើងអត់រៀនតាមឬធ្វើយ៉ាងម៉េចបើបើរៀនផងដូច្នេះមិនដឹងថាខាងណាខុសខាងណាត្រូវបើយើងថាអេកុំកង្វល់រឿងខុសឬត្រូវពេលដឹងទៅរួមទៅក្នុងក្នុងនិយាយយ៉ាងណាហើយការរួមរស់ក្នុងតសម្រាមនឹងចេះប្រមូលមកទៅវាចម្រើនដល់ជាតិដែរទេបំពុលតែអ្នកបោទាំងអ្នកប្រាទាំងអ្នកខ្លាញ់ប្រយោជន៍ពេញទឹកពេញដីអញ្ចឹងយើងគិតទៅហៅការរួមរស់មិនប្រមូលចាំច្រើនឡើងច្រើនជាតិយើងមិនធ្ងន់មិននិយាយរញ៉ៃអញ្ចឹងវាពិបាកយើងហៅការរួមរស់ប៉ុន្តែហៅការរួមរស់ចំណាយច្រើនឧទាហរណ៍ដើម្បីចម្រើនវាមានការចូលរួមច្រើនណាស្អីណាដែលអស់យើងយកអស់មកមិនទេស្អីក៏ដាក់ឲ្យតែល្អនៅណាអាចខាងអីចូលរបស់មកដើម្បីចម្រើននេះយើងហៅការរួមរស់ត្រង់លក្ខខណ្ឌចឹងមិនកៅហៅការរួមរស់ស្អីគេយកដែរចោលក៏បានដែរមករួមមកមិនមែនចឹងទេនាងយើងរួមតែចំណាយត្រូវទេទៅវាចម្រើនដូច្នេះនៅក្នុងរឿងសាសនាមានពេលខ្លះវាខុសតាទេវាខុសតាទេវាបំផ្លាញតាទេហ្មងវត្តបឋមដូនតាក៏មិនមែនប្របីទីដូនតាក៏មិនមែនពុទ្ធសាសនាក៏មិនមែនព្រហ្មញ្ញក៏មិនមែនវាជារឿងលីលាមកបែបដូច្នេះយើងហៅការរួមរស់យ៉ាងម៉េចហើយសូថាតំណស្រ័យនៅណាតំណស្រ័យគឺនៅយោម្នាក់ម្នាក់ហ្នឹងទោះតែយល់ដឹងតិចពេលនោះយកនឹងធាក់ចោលខ្លួនឯងក្នុងថាវិញជាសម្រាមអ្វីមិនគួរទុកហើយយើងគួរយកអ្វីចូលជាតិយើងអ្វីគួរដាក់ចូលសាសនាប្របីនៃយើងអ្វីដែលយើងគួរឲ្យកូនខ្មែរយើងរៀនអ្វីណាដែលយើងគួររួមបំផាត់អញ្ចឹងណាដូចយកអ្នកបោកផ្ទះខ្ញុំស្គាល់ថាអ្វីទៅទំនិញអ្វីទៅរបស់ក្នុងផ្ទះអ្វីទៅសម្រាមយើងមិនចេះរួមទេណាមិនចេះបោកចូលទេព្រោះតែខ្មែរយើងមិនគិតលើនឹងបានតែយើងបោកចូលផ្ទះយើងច្រើនទៅច្រើនទៅវារញ៉េរញ៉ៃស្រុកគេធ្ងន់ទៅធ្ងន់ទៅខ្ញុំឃើញព្រួយបារម្ភកូនញោមលេងទេពេលសុបឲ្យឃើញពុលហ្នឹងម៉ែឪខ្លះគាត់ប្រហែលគាត់ឲ្យកូនមកសាលាគាត់ថាម៉ាក់កូនត្រូវបានគ្រូអប់រំដល់ពេលគ្រូខ្លះគាត់ក្រែងចិត្តគាត់ថាអញមិនជាម្ដាយបកកើតពីផងអញ្ចឹងអញរៀននៅវិជ្ជាទៅគាត់មានអប់រំឯណាញោមបកការរៀនមិនទាន់ថាអប់រំឯណាគេស្មានយើងគេចម្លែកទៀតឯរៀនមិនហៅថាអប់រំរៀនផ្សេងអប់រំផ្សេងញោមរៀននៅធនញោមរៀនលេងកូនញោមរៀនលេងមួយជីវិតដែរបើសណ្ដានវាចង់នៅតែចោលបើសណ្ដានវាខុសវារៀនលេងចេះសណ្ដានវាល្អក៏វារៀនលេងចេះដែរការរៀនវាជាផ្នែកមួយនៃការអប់រំតែការអប់រំលើពីការរៀនម៉ែឪខ្លះគាត់គិតថាគាត់រវល់ដូច្នេះគាត់ប្រឡែងកូនឲ្យមកគ្រូសង្ឃឹមថាគ្រូបានអប់រំវិញផងបង្រៀនចរិយាសម្បត្តិសីលធម៌ឯណាញោមមិនចឹងដល់ពេលលោកគ្រូគាត់ក្រែងចិត្តវិញខ្លាចនិយាយទៅប៉ះកូនគេគាត់មិនហ៊ាននិយាយសោកមកវិញកូនដូច្នេះតាក្មេងហ្នឹងអ្នកអប់រំវិញបណ្ដាញសង្គមអប់រំវិញចេញទៅតាមផ្លូវហ្នឹងអាគំរូគេដែលប្រដាំងហើយលំហោក្នុងបណ្ដាញសង្គមវាអត្រកច្រើនជាងណាអញ្ញាញ៉ៃអត់ប្រយ័ត្នប្រយោជន៍នឹងច្រើនជាងទីបំផុតនោះសន្តានឌីហ្សាញរបស់កូនខ្ញុំដកតាម Facebook វិញតាមម៉ែឪក៏មិនមែនតាមលោកគ្រូក៏មិនមែនបើមិនតាមអែក៏បានប្រហែលគ្រូទៅបានមែនខ្ញុំនិយាយអបហ្នឹងបានប្រហែលមិនតាមម៉ែឪក៏បានតាមគ្រូចុះតែនេះគ្រូក៏មិនមែនម៉ែឪក៏មិនមែនថាទៅណាគេអត្រង់ទៅនឹងក្រៃយើងព្រួយបារម្ភហើយក្រៃយើងព្រួយបារម្ភថាសង្គមរបស់យើងមានរឿងនឹងចាស់អត្រង់ទៅនឹងហើយមិនថាត្រូវរៀនដើម្បីដឹងថាស្អីគួរស្អីគួរមិនចេះថាហាការរួមរស់ទេនិយមអាត្មានិយាយត្រែត្រែបើជាចំណែកណៃល្អហើយចំណែកស្អីក៏យើងយកដែរចំណែកល្អទាំងឡាយហៅចូលរបស់ដូចសាលាអញ្ចឹងដើម្បីត្រូវការចម្រើនណាគេចេះអីណាយល់អីណាមានទ្រព្យធនធានអីណាចូលរួមវិញហៅយកទាំងអស់គណៈគ្រប់គ្រងប្រមូលយកអស់យើងហៅការរួមរស់ដើម្បីការចម្រើនបន្តែការរួមរស់ដែលដាក់លក្ខខណ្ឌរបស់បំផ្លាញមិនចេះរួមរស់មិនអត់ទេដូច្នេះបានជាញោមញ៉ៃញ៉ៃថាមិនក៏ញ៉ៃញ៉ៃនេះញោមញ៉ៃញោម
ថាមកវារឿងបំពុលវិមានហើយបុរសមិនដឹងខាងខុសដឹងត្រូវយ៉ាងម៉េចដូច្នេះវាទៅជារឿងយេហើយដល់ពេលគាត់យេញ៉ៃពេលគាត់ធន់ពេលគាត់ថាតែការរួមរុំទៅគាត់គិតថានឹងជាជម្រើសត្រូវរួមគ្នាទៅរួមគ្នាទៅទាំងអ្នកបោប្រាស់ទាំងអ្នកនេះនឹងជាហៅរួមដល់ពេលគាត់ហៅរួមទៅវាមិនបានដូចចិត្តវាគាត់ទៅជាការកំហឹងមកជាន់ទៀតថាហេតុអីដល់ថ្នាក់ទៅជាអ្នកបួសហៅការរួមបានខ្ញុំមិនមែនតែក្នុងរឿងវិស័យសាសនាក្នុងរឿងជាតិក៏ចាំខ្ញុំមិនធ្វើទេយើងជាតែហៅការរួមរុំវិញអូថោបើមនុស្សមកក្រុមមានទម្រិតផ្លាញជាតិមានទម្រិតបាយបាក់ជាតិដោយចេតនាមកហើយយើងជាតែហៅការរួមថាឯងខ្មែរដែរហៅការរួមរុំបើរត់ជាតែហៅការរួមរុំបែបហ្នឹងមកមិនខ្លិចអស់ហើយរត់មិនចឹងដូច្នេះរត់ត្រូវមើលដែរណាត្រូវមានការអាការដែរថានេះនេះទៅជួយជាតិនេះមកដើម្បីបាយបាក់ទេយេដូច្នេះមិនអាចហៅការរួមរុំបានទេសាលានោះក៏ចឹងដែរខ្ញុំយើងមិនចេះហៅការរួមរុំណាគណៈគ្រប់គ្រងត្រូវមើលថាស្អីគេដែលហៅគួរចូលសាលាស្អីគួរហៅចូលមកមិនចេះទៅរួមរុំទេខ្ញុំមិនចឹងហ៎ត្រៃខ្ញុំទៅសេលក្ខខណ្ឌហ្នឹងសិស្សបើធ្វើខុសត្រូវធ្វើមិនចឹងចូលរៀនសាលាហ្នឹងត្រូវគ្រប់លក្ខខណ្ឌហ្នឹងវិញត្រៃហ្នឹងមិនយើងទៅពីការមិនគិតពីលក្ខខណ្ឌនៃការរួមរុំមិនក្បេងហិតកៅហ្នឹងក៏ឲ្យចូលសាលាមិនមានកៅរួមមិនណាមិនចឹងហ៎ខ្ញុំមករៀនកាត់ដៅចឹងយើងຫາការរួមរុំណែព្រោះគាត់និស័យគាត់តាយ៉ងគាត់កាន់ទៅចុះមេណាយើងដឹងតែរួមទៅចឹងហ៎អត់ទេខ្ញុំការរួមរុំយើងរកតែចំណុចកៅតែមិនបែររួមរុំចំណុចពីនេះទេដូច្នេះវាទីទីឲ្យយើងរៀនសូត្រទើបយើងអាចយល់ទៅតាមបានតំណស្ឡាយនោះទៅពូយើងរៀនសិនម៉ែយើងនោះតែរៀនសិនទៅក៏ស្ឡាយបានបញ្ហានៅត្រង់មិនរៀនខ្ញុំមានអីចង់សួរទេឬក៏មិនមានអីសួរទេលោកពូចា លោកពូដាក់មីក្រូឲ្យដល់មកបាទបាទតេតតទៅនឹងធေါ်ហើយមានការដែលខុសហើយត្រូវតែការអត់ទូប៉ុន្តែខ្ញុំឃើញទូនេះអឺតើតែផ្លៀងផ្លត់បានការអត់ទូចុះអាទូដែលมันផ្លៀងផ្លត់ទៅតែជួនបាទទូតែផ្លៀងផ្លត់ទូការអត់ទូការបាទរដ្ឋបកញោមគោលការនៅក្នុងសាសនាគោលពីគោលការរបស់រដ្ឋណាឥឡូវខ្មែរយើងយល់នឹងសិទ្ធិជាមិនដឹងច្បាប់នៅក្នុងសាសនាមុននឹងគេនិយាយពីទុបតន់មុននឹងគេនិយាយពីតនកម្មគេត្រូវមើលគោលដៅនៃសាសនាគោលដៅនៃសាសនាគ្រាន់តែចង់អប់រំមនុស្សឲ្យចេញពីអាក្រក់មកល្អវិញទេដូច្នេះគ្មានគោលបំណងញោមនិយាយធ្វើបំផ្លាញទេខ្ញុំចាប់ឲ្យបានណាគោលដៅរបស់សាសនាគឺសាសនាពុទ្ធត្រឹមតែមានចេតនាឲ្យមនុស្សនឹងចេញពីកន្លែងចាស់មកកន្លែងល្អដើម្បីជួយមនុស្សតែប៉ុណ្ណោះដូច្នេះគ្មានបំណងឯណាមានគោលការណ៍ឯណាដើម្បីញោមញីទេមានបំណងឯណាដើម្បីផ្លាញទេដូច្នេះខ្ញុំនៅក្នុងសាសនាឧទោបើនរណាមួយធ្វើខុសនឹងធ្វើខុសស្រាលស្រាលលើកលែងដោយការសំដែងអាបត្តិតែបើធ្វើខុសនឹងធ្ងន់ចាត់ទុកថាធ្ងន់ណាចាត់ទុកថាធ្ងន់មិនផុតក៏គ្មានការដាក់ទោសជាលុយជាកាក់ជាការវាយជាការសម្លាប់ដែរព្រោះហេតុអីព្រោះខុសគោលដៅនៃសាសនាប៉ុន្តែសង្គមអត់ចង់ទេខ្ញុំសង្គមបង្កើតច្បាប់ដើម្បីការពារប្រយោជន៍របស់មនុស្សដូច្នេះបើសិនបើការខុសរបស់អ្នកឯងខុសរហូតដល់ផ្លាញប្រយោជន៍មនុស្សគេលែងអត់លើកលែងទេតោះណាសង្គមគេបង្កើតច្បាប់មិនមែននៅត្រឹមតែការអប់រំមនុស្សឯណាធំបំផុតគឺការពារផលប្រយោជន៍របស់មនុស្សដូច្នេះបើអ្នកខុសតិចតួចអាចយើងចៃទៅមានព្រមមិនទាន់ខុសតិចតួចយើងក៏ជាប់គុកតិចទៅដើម្បីរៀងចាលតែបើរត់ពេលនេះក៏សងលុយកាក់គេទៅតែបើខុសធំរហូតដល់ខូចប្រយោជន៍គេមិនអាចលើកលែងបានក៏មួយជីវិតទៅឬក៏ប្រហារជីវិតទៅព្រោះហេតុអី
ព្រោះពូសង្គមមួយគេដាក់គោលដៅការពារផលប្រយោជន៍ចំណែកសាសនាអត់មានការពារផលប្រយោជន៍ទេគឺមានគោលដៅគ្រាន់តែចង់ឲ្យមនុស្សកែមកល្អទេមានផលប្រយោជន៍ក្នុងទេដូច្នេះបានជាក្នុងសាសនានិយាយឲ្យស្រួលស្ដាប់មកថាលើកលែងគ្មានទីផុតនិយាយឲ្យខ្ញុំឆាប់យល់ក្នុងសាសនាមានការលើកលែងគ្មានទីផុតឲ្យតែអ្នកព្រមព្រមណាសុខចិត្តរងចាំអ្នកថ្ងៃកែខ្លួនថ្ងៃណាក៏បានដែរប្រហែលអង្គុយលឿនក៏លើកលែងដែរអញ្ចឹងក្នុងសាសនាមានការលើកលែងឲ្យមានទីផុតច្បាប់ក្នុងសាសនាក៏ចឹងដែរប៉ុន្តែក្នុងសង្គមជាតិការលើកលែងមានទីផុតព្រោះហេតុអីព្រោះមានទិសដៅការសារផលប្រយោជន៍អត់បានមកកង្វល់ថានឯងអាឡូឡូការដែលអត់គុំធនមនុស្សនឹងសារពីទូបានអត់គុំបានប៉ុន្តែក្នុងសង្គមគឺចាំបាច់មិនមកឲ្យសុំទូគឺចាំបាច tôi chạy tới nhưng mà miền miền bên của mà chọi buôn máu thì sau của mà đi tiền đó là tiền thì đang coi nhung được lòng sáng ná kê đừng được lên tôi bán luôn tập một cô nó miền thiệt là cái hai bị nòng mà đúng thật là cái hai miền này tham bơm từ tôi qua luôn không phải cô thôi làm khăn này bị khóc và bị khóc khóc đang bị chạy chạy tôi đang bán on tìm mối cứ để nó bán khơi thật luôn không về bơm tháo anh không về và bà chết ណាក្រៅហើយណាមានវិបដិសារីដល់ពេលទី2គោលការណ៍ទី2គឺយកទៅប្រកាសប្រាប់គេថាខ្ញុំខុសហើយឥឡូវខ្ញុំសុំឈប់ប៉ណ្ណឹងហៅថាលើកលែងទៅមិនទាន់ទេទីអង្គទី1គឺថានៅនឹងបានឃើញហើយខ្ញុំខុសមែនមែនដឹងណាហើយក្រៅហើយចិត្តនឹងគោលការណ៍ទី1គោលការណ៍ទី2គឺយកកំហុសរបស់ខ្លួនសារភាពប្រាប់គេអូខ្ញុំបានខុសហើយខ្ញុំឈប់ហើយប៉ណ្ណឹងហៅថាការសម្ដែងទុំហើយគេលើកលែងគេមានអត់មានគេមានតឡប់ខោក្រៅទៀតទេអត់មានសាររើថានេះថ្ងៃនេះមុនខោនេះក្នុងសាសនាអត់យ៉ាងនេះបើថាណាណាប្រមកែហើយជន់ដីហាមលឹកទៀតបើណាណាហាមលឹកចាត់ទុកថាមានទុកខ្លួនឯងទុកហើយនេះគូគោនឹងពិតជាប្រមកែដែរគេមកលឹកទេប៉ុន្តែបើចេះទៅវិញខ្ញុំបើផ្ទុយទៅនឹងវិញចាត់ដៅខាយទេអត់មានដៅខាយសោះដល់សារណាអឺខ្ញុំខោហើយឡើយខ្ញុំឈប់ហើយប៉ុន្តែពីក្នុងចិត្តអត់មានសោះទៅបីមាត់ថាយ៉ាងណាក៏ដោយអត់មែនជាការលើកលែងទេពុទ្ធសាសនាលើកលែងតែខាយនៅចំទៅវិញទៅនិយាយតាំងចឹងវិញដូច្នេះយើងត្រូវគិតយើងត្រូវមើលណាបើយកគោលការណ៍ពុទ្ធសាសនាទៅប្រាក៏ប្រាចំតែការលើកលែងទោសក្នុងសង្គមអត់ចំដែរគេត្រូវពិនិត្យមើលទៅលើការសងសំណងផ្លូវចិត្តលោកតាមខាងទៀតហ្នឹងចាត់ទុកថាសាសជាពូថុយខ្ញុំបកគេដែរចេតនាអីចឹងក៏ដោយអីខ្ញុំកាន់សិល8ខ្ញុំដែរទៅចង់ប្រាប់សាសនេះណាតែគាត់មួយខ្ញុំមានចុចផងខ្ញុំជ្រុលម៉ូតូគេអត់បានគិតពីរឿងយើងចិត្តល្អឯណាទោះបីតែយើងត្រាស់ដឹងឯណាក៏ដោយតែជិះម៉ូតូតែជន់គេគិតពីរឿងការខូចខាតអញ្ចឹងត្រូវគិតពីរឿងថាមកខាងគេសះជាតិដែរអត់មកខាងគេគេបានតំណងហើយនៅគេសះជាតិនៅគេសុខចិត្តវិញទៅមិនអញ្ចឹងឯងខ្ញុំគេឃើញរត់យើងគិតអញ្ចឹងវិញពួកនេះក៏ការតំណងមនុស្សណាហោះបើមិនអញ្ចឹងទេបើយើងទោះព្រមមិនទាន់គេអត់និយាយរឿងណាមួយសះជាតិទេគេនិយាយថាអ្នកហ្នឹងសំគួរនឹងសំគួរនឹងឲ្យលើកលែងនៅឲ្យអ្នកហ្នឹងរៀងនៅអញ្ចឹងគេតាក់គុំមកអត់និយាយរឿងបងប្រាក់ឯងទោះបងក៏នៅតែគុកចឹងពូនដើម្បីឲ្យអ្នកនឹងសាក់ជាខ្លួនឯង
សាសនាឯងធ្វើឲ្យរៀងចាលមកចេញមកខាងក្រោយមកធ្វើចឹងទៀតតែក្នុងសាសនាអត់ចឹងទេព្រោះមានគោលដៅថាធ្វើមិនឲ្យតែនឹងល្អដូច្នេះការនគរមានទីផុតឲ្យតែអ្នកពុតជាប្រមក្រៅទៅហើយមែនដូចអង្គុលមានចឹងខ្ញុំឡប់លើនឹងរឿងនោះកាន់ដៅសម្លាប់គេចង់ក៏ដោយបើឲ្យប្រោយព្រះទៅលើកលែងតែស្រុកយើងអត់ធ្វើចឹងបានទេណាអត់មែនហើយនរណាបើសម្លាប់គេចឹងក៏ដោយរដ្ឋាភិបាលដល់ទៅលើកលែងឲ្យពួកអណត្តគាត់ចឹងអត់ចឹងទេអត់ចឹងទេត្រូវពិនិត្យមើលថាជាប់គុកប៉ុន្មានឆ្នាំក្បត់ជាតិអីចឹងឯងគាត់ក្បត់ជាតិមិនក៏ដោយអត់លើកលែងគាត់ទៅអត់ទេតែខុសគោលការណ៍គេគឺជាប់គុកចឹងពលិជាសង្គមមនុស្សតែសាសនាមានការលើកលែងមានទីផុតឲ្យតែប្រមកាលកាហាយក្នុងធំអញខុសមែនដល់ប្រាត់ណាក៏លើកលែងខ្ញុំយល់ទេតែសង្គមអត់យ៉ាងណាសង្គមគិតពីការសាសជាណៃកាន់សិល៣ឲ្យតែតែខាត់ទ្រពគេសងគេណៃកាន់សិល៣ឲ្យតែផ្លត់ព្រមទាន់ទៅជាប់គុកសិនចាំមកចេញមកវិញខ្ញុំសិល៥ទៀតមិនទេវាខុសគ្នាអញ្ចឹងព្រោះពួកវិសាសនាមួយពួកសង្គមមិនដូចគ្នាទេគេគំនូរអីគេដែរបងអត់ទៅមកហើយយើងដល់មកយើងការយកគួយយូរហើយខ្ញុំយកបញ្ចប់ខ្លួនចាស់ចាំមកតាមបើលើកណាសូមអរគុណលោកឈឹកគ្រូដែលបានផ្ដល់នៅធម្មទានដល់សាងមានអត្ថន័យដូច្នេះជាកិច្ចចុងក្រោយក៏ខ្ញុំសូមក្រុមអរគុណដល់លោកយុនិងលោកយុរងលោកគ្រូដែលគ្រូទាំងអស់ព្រមទាំងគណៈកម្មការគ្រប់គ្រងសាលារៀនហើយនិងគ្រប់គ្រងថ្នាក់រៀនទាំងអស់ហើយយើងចូលរាប់សាយមេត្តាបងប្អូនចេះអានភាសាបាលីក៏អានទៅហើយបើមិនចេះទេអានជាភាសាខ្មែរក៏បានដែរពីព្រោះអីជីវិតនេះគឺសម្រាប់រៀនសូត្រហើយមិនទាន់ណាម្នាក់ថាអ្នករៀនបកលអីអ្នករៀនអ្នកអត់រៀនបកលអីអ្នកអត់រៀនទេគួរតែរៀនព្រោះអីជីវិតនេះគឺដឹងថាថ្មីជានិច្ចពីមួយថ្ងៃទៅមួយថ្ងៃនឹងឯងអរគុណថាខាត់ប្រំតពីស៊ីសប្ដថ្ងៃគឺតពីមួយខណៈមួយខណៈដែលយើងអត់ដឹងខ្លួនចា៎ឥឡូវនេះយើងសាមេត្តាទាំងអស់គ្នាខ្ញុំសាមេត្តាជាភាសាខ្មែរដើម្បីឲ្យបងប្អូនបានអានភាសាខ្មែរឲ្យតន់គ្នាដើម្បីរៀនសូត្រទាំងអស់គ្នាទៅបានក្រឡាស់នឹងក៏យើងទៅរៀនសូត្រនៅផ្ទះនឹងទៅចា៎សត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្ដីទុកសូមឲ្យជាសត្វបាត់សេចក្ដីទុកទៅដែរដល់ហើយនៅភ័យជាសត្វបាត់ភ័យទៅដែរដល់ហើយនៅសេចក្ដីសោកសូមឲ្យជាសត្វបាត់សេចក្ដីសោកទៅ